ចាជម្រាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូន។ថ្ងៃនេះផងដែរខ្ញុំចង់ណែនាំទាក់ទងជាមួយនឹង model របស់ Oppo គឺ Oppo A5 Pro។ ចាសម្រាប់ Oppo A5 Pro របស់យើងនេះផងដែរគឺមានការចេញលក់នៅលើទីផ្សារមួយរយៈពេលដែរហើយហើយចំពោះនៃការលក់គឺលក់បានច្រើនហើយសម្រាប់ទាក់ទងជាមួយនឹង model Oppo A5 Pro ដែលកន្លងមកនេះខ្ញុំធ្លាប់ធ្វើវីដេអូផុសនៅលើបណ្ដាញសង្គមចាដូចជា2 3ដងដែរអញ្ចឹងទាក់ទងជាមួយនឹងការចូលទឹកទាំងទឹកក្តៅហើយនិងទឹកត្រជាក់ជាពិសេសគឺអាចធ្លាក់ចូលក្នុងស៊ុប hot pot បានទៀតពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ខ្ញុំចង់ណែនាំថ្ងៃនេះគឺសម្រាប់រដូវកាលនេះគឺជារដូវកាលខែវស្សាគឺជារដូវកាលដែលធ្លាក់ភ្លៀងអញ្ចឹងណាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនចេញទៅក្រៅឬមួយក៏ពុកម៉ែបងប្អូនប្រកបអាជីវកម្មធ្វើដំណើរតាមផ្លូវអីអញ្ចឹងណាខ្លាចទូរស័ព្ទពុកម៉ែបងប្អូនចូលទឹកចាអញ្ចឹងពុកម៉ែបងប្អូនអាចជ្រើសរើសយកជាមួយនឹង Oppo A5 Pro យកទៅប្រើបានដោយសារតែ Oppo A5 Pro របស់យើងនេះចាមានបំពាក់ជាមួយនឹងការប្រព័ន្ធការពារទឹក IP រហូតដល់69អញ្ចឹងមិនថាទាំងទឹកក្តៅទាំងទឹកត្រជាក់ចាហើយធ្លាក់ក្នុងស៊ុប hot pot ទៀតគឺធានាជូនពុកម៉ែបងប្អូនអត់ចូលទឹកទេដែលពិសេស Oppo A5 Pro របស់យើងគឺមានមុខងារចាជក់ទឹកចេញផងដែរចាសម្រាប់ពណ៌វិញគឺមានពីរពណ៌មានពណ៌ផ្ទៃមេឃហើយនិងពណ៌ត្នោតសម្រាប់ទំហំតុវិញគឺ 128G តម្លៃ189ដុល្លារទំហំតុ 256G តម្លៃ219ដុល្លារចាបើសិនពុកម៉ែបងប្អូនចង់ជាឬមួយក៏ចង់ធ្វើតេស្តផ្ទាល់ជាមួយនឹង model Oppo A5 Pro គឺអាចមកចាធ្វើតេស្តផ្ទាល់បាននៅហាងរតនាកំពតដែលមានទីតាំងស្ថិតនៅទីរួមខេត្តកំពតផ្ទាល់តែម្ដងចាពីខាងជើងភ្លើងស្តុកចាតាមបណ្ដោយផ្លូវជាតិលេខ3បើសិនជាពុកម៉ែបងប្អូនធ្វើដំណើរពីរង្វង់មូលទុរេនគឺពុកម៉ែបងប្អូនចាមើលពីខាងស្ដាំដៃបើសិនពុកម៉ែបងប្អូនមកពីភ្នំពេញវិញគឺពុកម៉ែបងប្អូនចាមើលពីខាងឆ្វេងដៃគឺនៅពីខាងជើងភ្លើងស្តុកផ្ទាល់តែម្ដងដែលមានស្លាកយីហោចារតនាកំពតតែម្ដងហើយពុកម៉ែបងប្អូនក៏អាចទាក់ទងតាមលេខទូរស័ព្ទដែលមានពីរប្រព័ន្ធចា010 90 80 80និងមួយប្រព័ន្ធទៀត089 90 80 80ផងដែរអរគុណច្រើនពុកម៉ែបងប្អូនសម្រាប់ការតាមដានវីដេអូនេះbye bye។